Hello បងប្អូនបងប្អូនថាអត់ទេមើលនៅប្រទេសណាដែរបងប្អូនឥឡូវនេះម៉ោង8បងប្អូនណាម៉ោង8យប់ហើយភ្លឺខ្លាំងបងប្អូនម៉ោង8យប់ដូចម៉ោង6 7ល្ងាចជាងចឹងបងប្អូននេះគឺនៅប្រទេសកូរ៉េត្បូងបងប្អូនមិនចាញ់បាច់អឺរ៉ុបហ្មងទេបងប្អូនគឺស្មាននេះអត់ទាន់ងឹតទេម៉ោង8 10នាទីហើយបងប្អូនតែអត់ទាន់ងឹតទេបងម៉ោង8ហើយបងប្អូនខ្លាចជឿទេតែនៅកូរ៉េត្បូងដូចអត់បែរអឺរ៉ុបដែរបងប្អូនភ្លឺអត់ទាន់ងឹតទេផងហើយខ្ញុំប្រូជិះកង់ទៅផ្ទះមកផ្ទះចាំមកទៅផ្ទះបាច់លីចាប់តែនេះម៉ោង8យប់ហើយណាបងប្អូនមិនកុហកឲ្យខ្ញុំ screenshot មកឲ្យមើលលើអេក្រង់ទូរស័ព្ទខ្ញុំចឹងណាប្រទេសកូរ៉េខាងត្បូងបងប្អូនម៉ោង8 10នាទីយប់តែភ្លឺដូចបែកអឺរ៉ុបចឹងបងប្អូននៅអឺរ៉ុបនៅអឺអូស្ត្រាលីហ្នឹងណាបងប្អូនដូចគ្នាអត់ទាន់ងឹតទេស្មាននេះហើយបើពេលព្រឹកវិញម៉ោង3ម៉ោង4អីគឺភ្លឺបងប្អូនអត់ងឹតតែបងប្អូនបាននេះខែម៉ោង8ជាងហើយតែភ្លឺធម្មតាចាំបានពួកខ្ញុំនៅកូរ៉េតែច្រើនធ្វើការដល់ម៉ោង8 9 10យប់បងប្អូនដោយសារតែមេឃអត់ងឹតទេបងប្អូនអាចទស្សនាបានថាបងប្អូនមើលម៉ោង8យប់បងនៅខ្មែរថាម៉ោង5ល្ងាចនេះហ្នឹងបាយបងប្អូនបាយបាយ។